តែអ្នកគ្នាថ្ងៃនេះខ្ញុំមកប្រាប់អ្នកគ្នាពីរបៀបដាក់អាម៉ូតក្អៅយកយកពេជ្រយកវីយកកាក់យក skin កំភ្លើងយកខោអីហ្នឹងទៀតអីហ្នឹងហើយសំខាន់គឺគេមើលឃើញទៀតគ្នាយើងនេះហើយមើលក្អៅវិញមិនបាច់និយាយក្អៅគ្នាយើងនេះនិយាយទៅក្អៅ2000ជាងខោ1000ជាងស្បែកជើងក៏1000ជាងគ្នាយើងមួកក៏1000ជាងទៅពាក់ទៅយកបបាក់ប្អូសរើក្អៅពាក់គ្នាយើងហើយថាដាក់បានហើយនេះយើងគ្រិះវានៅលើអញ្ចឹងមកគ្រិះរូបកាយកុំឲ្យបាក់ប្អូសរើដូចខ្ញុំយើងទៅវាច្រើនពេកហ៎ ហើយគ្នាយើងអាចមើលតាមនឹងបានហើយវីដេអូដាក់ក៏ឈិតដល់ទេគ្នាយើងអត់មានអីយូរទេគ្នាយើងមើលកន្លែងកៅនឹងតិចសិនទៅឲ្យមើលថាវាអែមប៉ុណ្ណាគ្នាយើងនេះមើលខោ1000ជាងកៅ2000ជាងហើយនេះ style រួមមិនមិនមកគ្នាយើងមិនអល់មើលនេះ style level 100 style ស្នប់ខ្យា100ស្អីៗមានទាំងអស់ទៅ style រួមមានទាំងអស់និយាយទៅមិនបាច់និយាយតែថា style រួមមានទាំងអស់តែកាភ្លើងក៏មានទាំងអស់ដែរគ្នាយើង skin កាភ្លើងស្អីក៏មានដែរឲ្យតែ Free Fire វាធ្លាប់តម្លាក់ឲ្យយើងចាប់គឺវាមានទាំងអស់ វាសាហាវអញ្ចឹងគ្នាយើងហើយនោះមានវីទៀតគ្នាយើងអែមមកដល់ហ្នឹងសំខាន់គេមើលឃើញហើយលេងក៏អត់បែនទេគ្នាយើងគេមើលឃើញ style រួមមិនមើលឃើញកៅអៅមើលឃើញ skin ភ្លើងទេមើលឃើញ style រួមបើ skin កំភ្លើងយើងអាចដាក់ពាក់ខ្លួនឯងបានលេងនៅនឹងបានយើងមើលឃើញតែយើងទៅ skin ភ្លើងកៅអៅអីហើយនេះមើលទៅនេះ skin ស្នប់មានទាំងអាថ្មីមានទាំងអាចាស់ស្នប់ចិនស្នប់ Vampire អីមានទាំងអស់និយាយទៅកំភ្លើងម្ដើមម្ដើមចាប់ពី40ដើម50ដើមឡើងនេះយើងមើលស្គាល់អីលយលយគ្នានេះ Oh man. ហើយវីដេអូរបៀបដាក់ទៅដល់គ្នាយើងនេះសូមព្យាយាមមើលផងអឺពេលតែគ្នាយើងផ្អោបឃើញវីដេអូខ្ញុំចឹងយើងចុចលើអាចំណងជើងខ្ញុំដាក់នឹងមកហើយឃើញ link មួយយើងចុចលើនឹងមួយមកគ្នាយើងហើយនេះយើង save ចូលយើងចុចលើកម្មវិធីណាមួយដែលយើងមានប្រើមក OK ទៅពេលឲ្យវាមកដល់កន្លែងនេះយើងចុចខាងស្ដាំដៃមកគ្នាយើងប៉ុណ្្នឹងទៅវាលោតចូល Telegram ខ្ញុំហើយឲ្យតែគ្នាយើងមាន Telegram ប្រើនេះចុចចូលក្រុមខ្ញុំចុចជួញហើយយើងឃើញ file ខ្ញុំតម្លាក់ឲ្យនេះរបៀបដាក់ម៉ូតអាវចុចអាហ្នឹងចុច save ចូល file មួយមកគ្នានេះនិយាយទៅខ្ញុំគូនេះខ្ញុំទៅលើហ្នឹង OK ហើយយើងចុចថយជាមួយមកយើង save ចូល on my phone គ្នាយើងនេះយើង save កន្លែងណាយើងចំណាំខ្ញុំ save ចូលកន្លែង on my phone OK យើង save ហ្នឹងកន្លែងហ្នឹងហើយចុចថយចេញវិញមួយមកនេះយើងចុចចូល file ហ្នឹងមកអា file យើង save មិញហ្នឹងនេះយើងចុចលើវាមួយមក OK អាខ្ញុំ save មិញចុចលើវាមួយមកចេញបែបហ្នឹងចុចតាមខ្ញុំមក OK ខ្ញុំសូមដាក់កុំរំខាននេះយើងមានគេ chat មកញ៉ៃញ៉ៃយើងទៅបាក់ធ្វើវីដេអូអឺហើយយើងចុចចុចចូល setting ទូរស័ព្ទចុចចូល setting ទូរស័ព្ទនេះគ្នាកលេចមើលខាងលើនេះក្រោម profile នេះយើងហ្នឹងចុចមកវាឲ្យយើងបើកហើយយើងចុចបើកតាមខ្ញុំមកនេះចុចបើកតាមខ្ញុំមក OK យើងចុច like នឹងមួយទៀតមកចុច back ទីមួយមកបោះឡើងលើមកយើងចុចឲ្យលើគេនេះបោះមកក្រោមឯអស់យើងយកអាក្រោមគេហ្នឹងមកគ្នាយើង OK ហើយយើងចុចបើកកន្លែងនេះផងនេះចុចគ្រីសកន្លែងហ្នឹងតាមខ្ញុំមកអ្នកគ្នាចូលមកអត់តាន់គ្រីសយើងចុចគ្រីសមកនេះចុចបើកប៉ុណ្ណឹងហើយយើងចេញទៅវិញ OK ហើយយើងចូល Telegram ចូល Telegram មិញយើងធ្វើក្រោមឥឡូវមកដល់លើម្ដងឥឡូវយើង save ចូលកម្មវិធី Shadow Rocket OK យើងចុចមកដល់នេះគឺកម្មវិធី Shadow Rocket ចឹងណាបើអ្នកគ្នាអត់ឃើញប្អូសរើមើលតាមនេះមកនេះហើយបើនៅតែអត់ឃើញទៀតចុចត្រេ3ប្អូសមកក្រោមនេះកម្មវិធីហ្នឹងនៅក្រោមចុចចូលហ្នឹងមកនេះយើង save វាបានហើយអឺរូប VPN នេះនឹងទីយើងហើយយើងការចូលទៅ Telegram វិញនៅអានេះមួយទៀតនេះអាឡៃហ្នឹងចុចចូលខ្ញុំតម្លាក់ឲ្យដែរហ្នឹងហើយការបើវាចេញទម្រង់បែបនេះយើងចុចអាឆ្វេងដៃនេះចុចអាឆ្វេងដៃមកយើងងុំខ្វល់ហើយចុចអាក្រោមគេនេះតាមខ្ញុំមក OK ហើយអាឡៃនេះវាឲ្យយើងដាក់ ID game យើងយើង hack ជាមួយ account ណាយក ID account ហ្នឹងយកមកដាក់ឡៃហ្នឹងមក OK ការចាំវាមិនមែនវិនាទីទេចេញបែបនេះយើងចុចអាហ្នឹងមក OK យើងចុចមួយទៀតមកគ្នាយើងវាចេញអញ្ចឹងហើយយើងកលែកមើលខាងលើឆ្វេងដៃយើងចុចថយចេញមួយមក OK យើងចាំវាដើរអស់នាទីវាយើងចុចនិចហ្នឹងមក OK យើងចុចចឹងរហូតតអានេះយើងវាដើរពេញ100%វាគ្នាគេចុចមួយទៀតទៅឥឡូវវាឡើងបានប្រហែលភាគរយការចុចទៀតទៅគ្នា សម្ដងពីរដងទៀតបានហើយការចុចចេញមកវិញមក OK ឡើងម្ដងទៀតយើងចុចពេញគ្នាយើងការចាំវាអស់បន្តិចយើងចុចមក OK ឥឡូវវាពេញហើយការចាំវាដើរតិចទៅវាកំពុងភ្ជាប់មួយ ID ហ្គេមយើង OK យើងចុចអាស្ដាំដៃនេះមកនេះចុចថយចេញវិញមួយព្រោះវាចេញអញ្ចឹងនេះយើង copy អាហ្នឹងមកចុច copy មកវា copy យើង auto ហើយហើយចូលទៅ game Free Fire យើងវិញយកកន្លែងនេះមក paste ចូល game មក OK ហើយយើង clear game ចោលគ្នា clear game ចោលចូលទៅ Shadow Rocket វិញចុចបើក VPN server ឥណ្ឌាហ្នឹងមក VPN ឥណ្ឌាហើយការចូល game យើងវិញទៅ មិនលេងហ្គេមលើ server ឥណ្ឌាណាអា VPN មិញវារូបទង់ជាតិឥណ្ឌាហ្នឹង VPN ផងឥណ្ឌាតែយើងលេងមួយខ្មែរយើងបានធម្មតាទេOK ការចាំវាតិចទៅហើយយើងចេញមកបិទ VPN វិញមិនគ្នាយើងបិទវិញចូលហ្គេមវិញទៅទៅការចាំវាដើរមិនតិចទៅវាកំពុង collect server ឲ្យយើងអញ្ចឹងណាយើងចាំវាដើរទៅទេឥឡូវវាចូលបានហើយហើយនេះគ្នាមើលនេះវាចេញកៅអៅមកហើយហើយការចាំវាបន្តិចដបងដបងអញ្ចឹងវារៀង slow គ្នាយើងតិចថាចេញមកអញ្ចឹង slow ឬមួយគៀងអីចឹងទៅគ្នាយើង clear game ចោលមិនបាច់ clear game ទេនេះដល់ឥឡូវនេះចឹងវាកំពុង slow ដើរអញ្ចឹងយើងការចាំវាទៅគ្នានេះចាំវាទៅវាលោតមកម្ដងម្តង់ម្ដងម្តង់ឲ្យយើងតែវាលោតហើយវាលែង slow លែងតាក់ហើយហើយឥឡូវនេះកំពុងគៀងតែទូរស័ព្ទយើងនៅប្រើធម្មតាវាគៀងហ្គេមទេគៀងមិនបន្តិចអញ្ចឹងណាព្រោះអីវា server វា collect server ចូលគ្នាហើយនេះចេញកៅអៅជាងអីមកគ្នាយើងនេះកៅអៅរាប់ពាន់បណ្ដោយយើងអាចមើលតាមនឹងបានតែប៉ុណ្្នឹងគឺយើងដាក់បានហើយចូលលេងយើងដាក់ style អួតគេគ្នាយើងកប់សេរីកប់សេរីដាក់ mode បានបាន style រួមគេមើលឃើញយើងដាក់ mode បានសម័យឥឡូវ Free Fire ចប់ទៅហើយគ្នាយើងអាចមើលតាមនឹងមែននេះចូល Telegram ខ្ញុំម្នាក់មួយផងបានមាន